ឲ្យនឹង support បាន support team ទៀតបាទអញ្ចឹងក៏យើងបានឃើញជាមួយនឹងសមាជិកទាំង5ណាក៏ដូចជា hero ទាំង5ពីសមាជិករបស់ខាងក្រុមកម្ពុជាក៏ដូចជាម៉ាឡេស៊ីអញ្ចឹង game ទី2នេះគឺជា game ចុងក្រោយសម្រាប់គូទី1បាទរវាងប្រទេសកម្ពុជាបាទជាមួយនឹងប្រទេសម៉ាឡេស៊ីពីព្រោះគាត់លេងបែបស្អប់ធូបាទលទ្ធផលបាទបដអសនគឺប្រទេសម៉ាឡេស៊ីនាំមុខបាន1-0បាទអញ្ចឹងយើងចាំមើលថាជាមួយនឹង game ទី2នេះតើប្រទេសកម្ពុជារបស់យើងបាទធ្វើបានល្អដែរទេឬក៏យ៉ាងណាយើងចាំមើលទាំងអស់គ្នាបាទអញ្ចឹងសូមអរវារំទូរទស្សន៍ជនកឡេកមួយជាមួយនឹង game ជាបន្តបាទបាទឃើញថាឥឡូវនេះបាទសមាជិករបស់ខាងក្រុមទាំង2ក៏ធ្វើការដើរមកក្នុងលែនរៀងខ្លួនណាបាទឥឡូវក៏សូមធ្វើការតេស្តសញ្ញាបត្រតិចតើអ្នកទាំងអស់គ្នាបាទគឺប្រទេសកម្ពុជារបស់យើងគឺមានមេតបប្រមុខទាំង5គឺបាទយើងអាចនិយាយបានថាពួកគាត់គឺជានេះបាទអ្នកចម្បាំងទាំង5របស់យើងបាទគឺមានលីគឹមហុងបាទគឺគាត់លេងជាមួយនឹងហារ៉ាត់បាទលីគឹមហុងហ្នឹងគឺតាវបាទចំណាយឯ Xbox គឺលីគឹមលេងគឺលីគឹមឡុងបាទអូលីគឹមឡុងបាទជាស្រ័យនរអស់គ្នាគឺប៊ូមបាទចំណាយឯឈុនបាទឈុនបាទនរអស់គ្នាបាទខ្ញុំដឹងថាឈុនគឺគាត់សែនបាទសែនចំណាយឯបានប្រូមូនីគឺប្រូប្រងចំណាយឯមួយហេរ៉ូចុងក្រោយនោះបាទគឺ idol របស់យើងគឺ30,000នេះគឺប្រូបាទ Paragon អញ្ចឹងបាទអ្នកទាំងអស់គ្នាយើងមើលជាមួយនឹងការបាទប្រកួតជាបន្តទៀតផងដែរពីរវាងក្រុមទាំងពីរបាទទោះបីជាយ៉ាងណាក៏ដោយបាទ Xbox នៅតែជាបាទ hero មួយនៅក្នុង meta របស់ប្រទេសកម្ពុជារបស់យើងជានិច្ចក៏ដូចជា Cranchen ដូចគ្នាផងដែរបាទអញ្ចឹងក៏ដូចជាមានការចង់ invade buff jungle តែម្ដងកន្លែងនេះក៏ដូចជាផ្លឹកអាយ៉ាមានការ attack ចូលមកដែរឈុនដាក់មួយដៃផងដែរប៉ោងខ្មិចឬក៏យ៉ាងណាធ្វើការ attack ចូលមកដែរពីព្រំបើកបែបមួយផងដែរឲ្យ team ក៏ដូចជាកន្លែងនេះបើកជាមួយ ball symbol ធ្វើការដកថយសិនព្រះកតេវាយយោតែម្ដងកន្លែងនេះអូយដេញគក់ដូចយ៉ាងណាអេសមេដាម្នាក់ឯងអាចនឹងមានបញ្ហាឬក៏មានការរថយន្តចូលបងដែរពីក្រុមសមាជិករបស់ប្រទេសម៉ាឡេស៊ីធ្វើការរថយន្តយោតែម្ដងបិទផ្លូវផងដែរពីប្រព្រំដេញគក់ទៅលើអេសមេដាបានដែរទេបាទអូហូដកថយតែម្ដងអូម៉ៃជីឥឡូវនេះប្រទេសកម្ពុជារបស់យើងកំពុងធ្វើការដេញបាទដេញគក់ទៅលើប្រទេសម៉ាឡេស៊ីខ្លាំងមែនទែនបាទអញ្ចឹងឃើញថាគណៈពេល1នាទីជាងគឺអត់តមានចាយសមាជិកណាគេម្នាក់ទេសម្រាប់ក្រុមទាំងពីរក៏ដូចជា Go វិញគឺខាងក្រុមកម្ពុជាកំពុងតែនាំមកហីបាទអញ្ចឹងយើងចាំមើលតើ game គឺអាចនឹងមានអ្វីផ្លាច់ជាបន្តទេដោយសារតែខាងក្រុមម៉ាឡេស៊ីយកជាមួយនឹងចូហេតដែលជា hero surprise មែនបាទអញ្ចឹងអ្នកទាំងអស់គ្នាក៏លេងជាមួយនឹង item ម្ដងសិនបើពួកគាត់សិននៅក្នុងនាទីទី2នេះតែម្ដងអ្នកទាំងអស់គ្នាបាទថាគាត់នឹងធ្វើការបើបីជាមួយនឹងបាទ item យ៉ាងម៉េចដែរហើយមានការបើកឆាកជាមួយនឹង total ហើយពីសមាជិក team ក៏ដូចជាក្រុមការងាររបស់ប្រទេសកម្ពុជាអាយ៉ានៅលើនេះសែនអាចនឹងមានបញ្ហាអាចនឹងធ្វើការដកថយបានដែរតែមានការដេញគក់ផងដែរពីប្រទេសម៉ាឡេស៊ីដាក់បដៃប៉ោងថ្មីតែម្ដងដកថយបាត់ទៅហើយបាទឥឡូវមានការ take down ដូចគ្នាបានទៅលើ total បានទៅលើប្រទេសកម្ពុជាហើយបាទប៉ុន្តែឆ្នាំផ្លូវខាងក្រោមវិញក៏មានការចូលមកដូចគ្នាបាទរ៉ូថេតតែម្ដងខាងម៉ាឡេស៊ីអាចនឹងចូលតែចេញមកដែរផារ៉ាហ្គនអាចមានបញ្ហាអូ my chief 3 by 1តែម្ដងកន្លែងនេះ3បន្ទោធ្វើឲ្យចេញដែរទេអូផារ៉ាហ្គនជីជីបាត់ទៅហើយបាទដូចជាមានការរ៉ូថេតចូលមកដែរពីក្រុមការងាររបស់ប្រទេសកម្ពុជាដេញគួរទៅលើអត់ has been slap បងផងដែរបាទគឺបាត់ទៅលេលីគីមហេងបាទដែលលេងដល់តែវបាទអូហូយហារ៉ិតបាទ Mr. Tell you know bro Tell បាទយន្តគឺយកបានម្នាក់មកឃីលទេអញ្ចឹងគឺធ្វើការ trade kill គ្នាបានល្អមែនតើដោយសារតែមិញយើងដឹងថាប្រទេសម៉ាឡេស៊ីគឺសមាជិកគាត់ rotate ចូលមកផ្លូវខាងក្រោមដល់ទៅបាទ3នាក់ប៉ុន្តែក៏មានការអន្តរាគមពីខាងក្រុមកម្ពុជាដូចគ្នាឥឡូវមានការ invade ចូលទៅ blue bar ទៀតហើយកន្លែងនេះ Tell កំពុងធ្វើការដេញគក់ Poker ខ្លាំងមែនតើទៅលើ SV ដាក់ដូចជាមានការ rotate ចូលផងដែរគឺ we ultimate ផងដែរពីអាកៃចាប់បាន2 hero កន្លែងនេះអាចមានបញ្ហាអាចធ្វើការដកថយបានដែរទេ Xbox កំពុងធ្វើការដុតរខ្លាំងមែនតើទៅលើសមាជិកទៀតរបស់ប្រទេសបាទម៉ាឡេស៊ីឥឡូវមានការបើកឆាកមួយផងដែរដូចជាដាក់ដៃធំមួយគក់ទៅលើប្រទេសម៉ាឡេស៊ីផងដែរពីព្រំបាទដូចជាល្អមែនតើពីក្រុមការងាររបស់ប្រទេសកម្ពុជារបស់យើងជាមួយនឹង game ទី2នេះបាទអញ្ចឹងមិញបាត់បងសមាជិកអស់មួយតែមិនធ្វើទេដោយសារតែ goal គឺនៅតែស្មើគ្នាដល់ហើយក៏ដូចជាអីដូចជាកន្លែងនេះវាយមួយស្មើតែម្ដងជាមួយនឹង Paragon Paragon រះមួយ skill អូហូយដកថយសិនហើយបាទទប់អត់រួចទេជាមួយនឹង Paragon បាទដកថយហើយដូចជាកន្លែងនេះវាយមួយស្មើតែម្ដងទៅលើ on ក៏ដូចជា Lee Kim Lane កន្លែងនេះបាទអូដកថយរៀងខ្លួនតែម្ដងបាទអត់ទាន់មានការ control ខ្លាំងទេព្រោះគាត់ខ្លាចបាទ fail ជាមួយនឹង early game ណាបាទ
ដោយសារតែពួកគាត់គឺកំពុងតែនាំមុខជីវិតអសន្នមុនហ្នឹងបើសិនជា fail ជាមួយនឹង early game គឺអាចមានបញ្ហាមានការខកចាំងមួយខកបាត់ទៅហើយមានការ flash ចេញក៏ដូចជាកន្លែងនេះប្លែងចូលវិញផងដែរពី Paragon Ultimate 3គ្រាប់ចំគោដៅក៏ដូចជាកន្លែងនេះមានការដេញគក់ផងដែរពីឈុនទៅថ្ងៃឥឡូវកន្លែងនេះ kill បានផ្លែផ្លែដែរទៅលើចូល head oh my g Paragon ពិតជាល្អមែនតើពីក្រុមការងារប្រទេសកម្ពុជារបស់យើងមានការជឿកថាចូលមកដល់អ្នកទាំងអស់គ្នាក្រែងទេវាយតែម្ដងទៅលើ online នេះតែ oh my g you know bro តែពិតជាល្អមែនតើពីសមាជិកធានរបស់ប្រទេសកម្ពុជាជាមួយនឹងហ្គេមទី2បាទអញ្ចឹង take down បាន2 kill តែម្ដងនៅកន្លែងហ្នឹងឥឡូវនេះប្រមកំពុងធ្វើការសម្លក់សម្លឹងទៅលើខ្លួនពីសមាជិកធានរបស់ប្រទេសម៉ាឡេស៊ីដូចជាកន្លែងនេះមានការបាទីម៉ាចូលតែម្ដងពីលីគឹមឡេអឺលីកំឡុងបាទកន្លែងនេះប្រកាសដុតដោខ្លាំងមែនតើលើ SM ដារបស់សមាជិកធានក៏ដូចជាក្រុមជំនួយជាតិរបស់ប្រទេសម៉ាឡេស៊ីបាទយន្តទៅគឺពួកគាត់ចង់ take down ជាមួយនឹង trend តែដោយសារតែមានសមាជិករបស់ខាងក្រុមម៉ាឡេស៊ីអញ្ចឹងទូក៏ត្រូវការដកថយដើម្បីយកជាមួយនឹង total វិញបាទឥឡូវនេះកំពុងធ្វើការ attack ក៏ដូចជាបើកឆាកជាមួយ total មានការ attack ចូលមកពីក្រុមការងារក៏វាយកតែម្ដងកន្លែងនេះអត់មានបញ្ហាស្លេបបាត់ទៅហើយពិតជាល្អមែនតើ you know bro តើដេញគក់តែម្ដង oh my g បាទកន្លែងនេះអត់ទាន់ធ្វើឲ្យជិញទេបាទអូអត់ទីមេតបាយមួយស្មើអូយបើជាគួរសោកស្ដាយមែនទេបាទគឺគាត់ចូលរៀងជ្រោតិចបាទពីសែនបាទតែស្អល់តែម្ដាយតែប៉ុណ្ណោះមិញមិញបើសិនជាអត់មានធរេរគឺគាត់អាចផ្ដាច់បាទក្រៃការបើទីមេតអូនេះតែម្ដងបើជាល្អមែនទេមានសមាជិកទីរបស់ប្រទេសកម្ពុជារបស់យើងសុំហោប្រទេសកម្ពុជាមួយចាប់បានពីអឺរ៉ុបតែធ្វើឲ្យចាញ់អត់ម្នាក់ឯងទីគួរតែម្ដងពីតាវតាវបើជាល្អមែនទេអូខៀបបានទេដល់ថយបានបាត់ទៅហើយក៏ដូចជាក្រៃនេះព្យាយាមធ្វើកាត់ដាច់ជាមួយធីវ៉ាន់ត្រេនលើផ្លូវមីតពីចូលហេតុណានេះអត់មានបញ្ហាអូម៉ៃជីពីផារ៉ាហ្គនបានគាត់ជាល្អមែនតើបាទគាត់ហ៊ានដែរបាទពីចោហេតធ្វើការវាយប៉ារ៉ាហ្គនក្នុងថារ៉េតតែខ្លួនឯងខ្ញុំចេះតែហ៊ានយូណូប្រាផារ៉ាហ្គនជីជីហេពីតែមិញគឺទោះបីជាសមាជិករបស់ខាងក្រុមកម្ពុជាយើងយកអត់បានសម្រាប់ទៅលើអាកៃមែនប៉ុន្តែគឺគាត់បានជាមួយនឹងធីវ៉ាន់ថារ៉េតបាទបច្ចុប្បន្ន6នាទីកន្លងផុតតែកន្លែងនេះមេកាអូម៉ាត់រះម្ដាយក៏ដូចជាកន្លែងនេះមានការថែចូលមកពីក្រុមការងារបាទពីវាយមួយតែម្ដងទៅលើសែនបាទសែនបាត់បង់ជីវិតបាត់ទៅហើយក៏ដូចជាកន្លែងនេះជាយានធ្វើការ take down ជាមួយនឹង T1 Trend នៅលើផ្លូវ Top ក៏ដូចជាកន្លែងនេះឯងបានមួយស្មើតាបាទបាទ take យើងផ្លូវ Top យើង take គេផ្លូវបឋមនេះគ្នាបាទបាទលីគឹមឡុងបាទគឺ boom បរិសង្ហារបស់យើងកំពុងធ្វើការវាយចូលក្នុងថារ៉េតែម្ដងក៏ដូចជាកន្លែងនេះមានការ gang ល្អមែនតើពីព្រំក៏ដូចជានេះមានការវាយមួយស្មើបាទវាយពីមួយតែម្ដងអូ Paragon GG បើជាល្អមែនតើមានការ invest ជាមួយនឹង Bluebird តែ invest អត់កើតទេដោយសារ Paragon បាទកំពុងធ្វើការ retreat មកដើម្បីធ្វើការវាយជាមួយនឹងបាទសមាជិកធានរបស់ប្រទេសម៉ាឡេស៊ីដូចគ្នាផងដែរបាទហើយឡើយមានការរដ្ឋែចូលមកពីក្រុមការងាររបស់ប្រទេសម៉ាឡេស៊ីបាទបាទចឹងយ៉ាងមិនដែរកន្លែងនេះយើងឯងនេះមានការរដ្ឋែចូលមកអញទេវាយដល់ដល់យ៉ាងណាបាទអតិមេតឌីងគូទៅលើបាទអូអញនឹងគេបានដែរទេកន្លែងនេះបាទហែស្មីនស្លាប់បាត់ទៅហើយបាទបាទអូបាទដឹងពិតជាល្អមែនតើសម្រាប់ការរដ្ឋែចូលមកពីសែនឌីងគូយកតែម្ដងកន្លែងនេះរត់ហើយអ្នកទាំងអស់គ្នាបាទឥឡូវប្រទេសកម្ពុជាកំពុងអត់ឯកាឌីងគូអញនឹងដែរហើយអើយតើធ្វើការវាយយកតែម្ដងម៉ៃជីឃៀយកតែម្ដងពីឈុនបាទពិតជាល្អមែនតើពីសែនពិតជាល្អមែនតើក្រុមការងាររបស់ប្រទេសកម្ពុជារបស់យើងជាមួយនឹងហ្គេមទី2ជាធ្វើការបើកឆាកជាមួយនឹង Total អញធ្វើការ Take Down បានដែរទេយើងចាំមើលទាំងអស់គ្នាផងដែរបាទក៏ដូចជា Esma ដែរមិញក៏បាន Take Down ជាមួយនឹង Esma បាទដៃឆែកផងដែរពីព្រោះអាយ៉ាឌីងគូប៉ុន្តែធ្វើឲ្យចេញតែក៏ទេវាយយកតែម្ដងជាធ្វើការដាច់ទៅលើតែមានការ Retreat ចូលមកផងដែរ2 3 4ពីគោវិញហើយ My Brother អូអូពិតជាល្អមែនតើកន្លែងនេះ Mega Kill បានទៅលើបាតែវផងដែរតែជាធ្វើការ Retreat ដកថយក៏ដូចជាមានការ Retreat ចូលមកផងពីអាកៃជាធ្វើការដាច់ប៉ុន្តែ Paragon មកហើយសើចបងធំដេញគួរយកតែផងអូអូយចុះក្រោយពិតជាល្អមែនតើបាទអេប្រូព្រមទី2ប្រូ Paragon ទៀតវ៉ាហើយតើលើខាងក្រុមកម្ពុជាកំពុងតែធ្វើការនាំមុខជាមួយនឹងប្រទេសគ្នាទៅលើខាងក្រុមម៉ាឡេស៊ីក៏ដូចជាកន្លែងនេះបាទមិនដែរបាទបងមែនប្រូធ្វើឲ្យចាញ់ទេ Brother ឥឡូវគ្នាខ្ញុំ Retreat ចូលមកឲ្យជួយប្រូព្រម Brother ចូលប៉ុន្តែធ្វើឲ្យចាញ់ដូចជា High Spin Slap បាទហើយក្រុមការងាររបស់ប្រទេសកម្ពុជាធ្វើការ Retreat ចូលមកតែជាធ្វើការ Poker ខាងប្រទេសបាទ Flash ចេញដកថយបាទទៅហើយពីក្រុមការងាររបស់ប្រទេសម៉ាឡេស៊ីបាទដាក់ជាមួយ T1 Trend នៅលើ Plumit ផងដែរ
បាទអញ្ចឹងគឺហ្គេមនៅតែវាយគ្នាបានដល់ហើយទេបាទទោះបីជាខាងក្រុមកម្ពុជានាំមុខជាមួយនឹងបាទអ្នកទាំងអស់គ្នាបាទសូមធ្វើការខមមិន hashtag កម្ពុជាស៊ូស៊ូឲ្យប្រទេសកម្ពុជារបស់យើងមួយផងដែរបាទឥឡូវក៏កំពុងធ្វើការឃ្លៀជាមួយនឹងបាទ Blueber រៀងខ្លួនតែម្ដងពីសមាជិកធានរបស់ក្រុមទាំងពីរបាទចឹងចាំមើលបន្តទៀតណាដែលសារតែហ្គេមគឺឈៀងចូលដល់8នាទីអញ្ចឹងគឺអាចចិត mid game ណាបាទញោមទៅស្រែនថៃអេចយកខ្ញុំយកបាដាំងមកវាយវិញមើលមិនដែរបាទមិនយកបាដាំងវាយខ្ញុំហ៎ឥឡូវមានការអាចឆែកមែកបែរនេះអាចមានបញ្ហាបាទប្រព្រំបាទអាទីម៉ែតដកថយបាត់ទៅហើយពីក្រុមការងារមានការរត់ថែចូលមកផងដែរអាចមានបញ្ហាបាទ Hasbin Slam បាត់ហើយដូចជាកន្លែងនេះមានការដេញគក់ទៅលើបាទ Lady Kim Lay បាទគឺប៊ូម Hasbin Slam ដូចគ្នាក៏ដូចជាកន្លែងនេះតែកំពុងធ្វើការ Poker ទៅលើ On ដូចជាមានការជន់អាទីមកផងដែរបាទពី Esmeralda បាទខៀវបាត់បាត់ទៅហើយបាទសមាជិកមួយរូបចុងក្រោយរបស់យើងគឺប្រផារកនកំពុងធ្វើការរត់ថែចូលមកបាទដើម្បីធ្វើការបាទ defend ទៅលើបាទធ្វើ threat ផងដែរបាទមិនដែរកន្លែងនេះបាទក្រុមកម្ពុជានៅសល់តែសមាជិកមួយតែបាទឥឡូវនេះដូចអញមានបញ្ហាទៀតក៏យ៉ាងណាបាទដូចជា plot នេះបន្តិចណាទាំងអស់គ្នាទោះបីជាយ៉ាងណាក៏ដោយបាទក្រុមកម្ពុជារបស់យើងកំពុងធ្វើការ threat ចូលមកដើម្បីធ្វើការ defend បើ oh my g បាទបាទឥឡូវបាត់បង់សមាជិកដល់តែ4នាក់ក៏ដូចជាមានការអាយ៉ាកន្លែងនេះធ្វើការវាយលើបែកយកតែម្ដងអញធ្វើការ defend ចប់ដែរទេក្រុមកម្ពុជារបស់យើងស៊ូស៊ូអូបទូយកតែម្ដងកន្លែងនេះតែមានការចូលមកពីក្រុមការងារ defend បានជោគជ័យមានការ threat មកឲ្យពី you know brotel ក៏ដូចជាផងដែរបាទសរសើរជាមួយនឹងគីមឡុងណាដែលប៊ុំតែគាត់ធ្វើការបើកជាមួយអាល់ទីមេតរបស់គាត់ដើម្បីផ្ទុះដើម្បីគ្នាមញៀនចាតែម្ដងដើម្បីកុំឲ្យគេធ្វើការ take down ជាមួយនឹងបេះបានបាទឥឡូវនេះបាទហ្គេមនៅតែមានលំនឹងដូចគ្នាក៏ដូចជាកន្លែងនេះប្រព្រំកំពុងធ្វើការបាទតើឆែកមេបណ្ដាបណ្ដាឲ្យខ្លាចគេធ្វើសៀយទៅលើសមាជិកធីមបាទពិតជាល្អមែនតើបាទខ្ញុំគិតថាមួយធីមហ្វាយទៀតនេះគឺអាចជាមួយធីមហ្វាយចុងក្រោយបាទមួយធីមហ្វាយចុងក្រោយបើសិនជា fail អាចនឹងមានបញ្ហាបាទយើងចាំមើលទាំងអស់គ្នាផងដែរដូចជាកន្លែងនេះសង្គ្រាមធោសង្គ្រាមឡតអាចនឹងមានឬក៏យ៉ាងណាបាទដៃធំមួយផងដែរដាក់ឆែកម៉ែពីប្រព្រំក៏ដូចជាកន្លែងនេះចូល head អាចមានបញ្ហាឬក៏យ៉ាងណាដកថយបាត់ទៅហើយមានការបើកឆាកវាយឡតដូចគ្នាបាទជាមួយនឹងឡតហើយទាំងអស់គ្នាបាទឥឡូវនេះអាចនឹងមានការបើកឆាកជាមួយនឹង white team fight ដែរទេបាទអូឆៃម៉ែឃើញហើយដេញគក់ម្នាក់ឯងឬយ៉ាងណាមានការ attack ចូលមកពីក្រុមការងាររបស់ប្រទេសម៉ាឡេស៊ីឥឡូវនេះក្រុមការងារអូហយ take down បានទៅហើយបាទបានអូ my g ផកបានឆ្កែមែនតើបាទពីអនគាត់លេងជាមួយគុំផ្នែកហក់យកតែម្ដងកវី ultimate បាទជាប់ទៅលើ paragon paragon ហើយនេះឯងមានបញ្ហាមានការហក់សាន់មួយផងដែរពី esmeralda ដេញគក់យកតែម្ដងគេលេងស្រីភ្លាមៗក៏ដូចជាកន្លែងនេះបាទប៊ូម has been slammed ដូចគ្នាក៏ដូចជា san oh my g បាទ has been slammed បាត់ទៅហើយបានសមាជិកបាននៅសល់តែ2រូបតែម្ដងដើម្បីធ្វើការ defend បាទយកតែម្ដង2 san my g ពិតជាល្អមែនតើក្រុមការងាររបស់យើងដូចជាកន្លែងនេះ you know protel កំពុងធ្វើការ focus ទៅលើសមាជិកធេរបស់ប្រទេសម៉ាឡេស៊ីក៏ដូចជាបាទ gg បាត់ទៅហើយឬក៏យ៉ាងណាបាទបាត់បង់ជាមួយនឹងសមាជិកទាំង5រូបតែម្ដងអញ្ចឹងមើលទៅខាងក្រុមបាឡេស៊ីអាចនឹង take down ជាមួយនឹង base របស់យើងនៅក្នុងឥឡូវនេះហើយបាទយីតាមានមញ្ញិនទេប៉ុន្តែគឺគាត់ធ្វើការ thank វាយយកតែម្ដងវាយយកតែម្ដងអ្នកនរគ្នាកដោជាកន្លែងនេះ GG បាទទៅហើយបាទបាត់ជាគួរឲ្យសោកស្ដាយមែនទេជាមួយនឹងការប្រកួតជាមួយនឹង game ទី2នេះតែម្ដងបាទយីតាទៅវិញយើងបាត់បង់ជាមួយនឹងការប្រកួតទី1មែនតែយើងនៅសល់3ការប្រកួតទៀតអញ្ចឹងគឺមិនថ្មីទេដោយសារតែយើងឃើញណាសម្រាប់ខាងក្រុមកម្ពុជាគឺប្រកួតវាយស្មើដែរមែនទេជាមួយនឹងម៉ាឡេស៊ីគាត់វាយបានតាំងពី early game គៀបគេដូចគ្នាមែនតែពេលដែល late game មិញគឺខ្ញុំសង្កេតឃើញថាហៀងខំតិចណាបាទធ្វើហៀងប៉ែនទៅយើងបាទទៅធ្វើឲ្យយើងចាញ់ជាមួយនឹងហ្គេមទី2បាទបាទនេះគឺជាបទពិសោធន៍មួយផងដែរអ្នកទាំងអស់គ្នាមិនអីទេទោះបីជាយ៉ាងណាក៏ដោយក្រុមកម្ពុជារបស់យើងនៅសល់3ប្រកួតទៀតអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមទស្សនាក៏ដូចជាលើកទឹកចិត្តដល់ក្រុមកម្ពុជារបស់យើងហ្គេមគឺតែតែមានជាមួយនឹងការចាញ់ឈ្នះបាទពួកគាត់ខ្ញុំជឿថាពួកគាត់ក៏កំពុងធ្វើការកាច់ដៃកាច់ជើងដុតដៃដុតជើងដូចគ្នាផងដែរបាទ